តឹកចិត្តឪពុកកូនស្រីដែលកំពុងតែជាប់នៅក្នុងគំនោលថ្មឪពុកបានត្រឹមតែទឹកភ្នែកអង្គុយកាន់ដៃកូនចាំអ្នកជួយសង្គ្រោះដើម្បីជួយ បំផំទីគ្រប់រອບអានហេតុការណ៍កំពុងតែផ្ទុះកក្រើកគឺហេតុការណ៍រណៃគ្រោះរំជួយដីដែលកើតមានឡើងនៅក្នុងប្រទេសសេរីក៏ដោយជាប្រទេសតូគីកំពុងតែផ្ទុះកក្រើកយ៉ាងខ្លាំងពីព្រោះថានេះគឺជាការរំជួយជាលក្ខណៈទรงត្រែងធំបានធ្វើឲ្យសំណង់អាកាសជាច្រើនបានរងនឹងការខូចខាតយ៉ាងដំណំនិងជាពិសេសរហូតដល់ថ្នាក់ដួលខ្ទេចទីនិងធ្វើឲ្យប្រជាជនជាច្រើនរងគ្រោះរហូតដល់ខ្ទង់មើលអ្នកយ៉ាងណាក៏ដោយនៅក្នុងពេលបច្ចុប្បន្ន បានម្ដាប្រទេសជាច្រើននៅលើពិភពលោកក៏បានផ្ដោតចំនួនទៅកាន់ប្រទេសមួយនេះនិងប្រទេសសេរីផងដែរចំណែករដ្ឋាភិបាលនៃប្រទេសទាំងពីរក៏កំពុងតែយកចិត្តទុកដាក់ចំពោះប្រជាជនរបស់ខ្លួនដែលកំពុងតែជួបនៅក្នុងកលែងអាគីបាយបា ដោយសារតែករណីគ្រួប្រជួយដីដែលកើតមានឡើងដល់គម្ររមួយនៅក្នុងប្រទេសទាំងពីនេះរហូតមកទល់នឹងពេលបច្ចុប្បន្នអ្នកប្រាស្រ័យប្រះបណ្ដាញសង្គមក៏ដូចជាអ្នកដែលតាមដានរឿងនេះគឺកំពុងតែផ្ទុះក្រើកពេញបណ្ដាញទំនាក់ទំនងសង្គមហៃសារព័ត៌មានជាច្រើនបានចុះផ្សាយជាបន្តបន្ទាប់ដូច្នោះកុំឲ្យប្រីមិតរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀត រហូតមកទល់នឹងពេលនេះករណីរមជួយដីដ៏អាក្រក់មួយបានកើតមានឡើងជាប្រវត្តិសាស្ត្ររបស់ទូគីនឹងបានរកឃើញអ្នកដែលបាត់បង់ជីវិតប្រមាណជាង12000នាក់ហើយនេះបើយោងទៅតាមការបញ្ជាក់របស់សារព័ត៌មាន CBS ដែលបានរាយការឲ្យដឹងនៅក្នុងព្រឹកថ្ងៃទី9ខែកុម្ភៈឆ្នាំ2023នេះអ្នកជួយសង្គ្រោះបានថ្លែងនូវសេចក្តីអស់សង្ឃឹមបន្តិចម្ដងៗអាចនឹងរកឃើញ អ្នកដែលនៅរៀនមានជីវិតតិចណាស់ព្រោះថាករណីការជាប់នៅក្នុងគំនោបែកបាក់នៃសំណងអាកិរិយៈពេបជាង២ថ្ងៃហើយជនរងគ្រោះពុំមានទឹកប្រើប្រាស់និងអាហារគ្រប់គ្រាន់អាកាសធាតុក៏កំពុងតែចុះត្រជាក់ខ្លាំងតាមទីធានយ៉ាងណាមិញនៅក្នុងហេតុការណ៍គ្រោះធម្មជាតិ ដកអក្រក់នេះគឺបានប្រទះឃើញរឿងរ៉ាវដ៏រម چ ួលចិតមួយដោយសារតែករណីរឿងមួយគឺឪពុកអង្គួយកាន់ដៃកូនស្រីដែលកំពុងតែជាប់នៅក្នុងគំនរអាកាសមានអាយុ18ឆ្នាំដែលត្រូវបានលៀចាក់លោកនេះតហើយព្រមទាំងស umn ងបាយបាក់គឺមិនត្រឹមតែនៅទៅណាឆ្ងាយរងចាំក្រមអ្នកជួយសង្គ្រោះតាមបីកាយយកនាងចេញយ៉ាងណាក៏ដោយបងរ៉ោះរូបនោះក៏ត្រូវបានទៅស្គាល់ថាដែលមានឈ្មោះថាមីស៊ុត Hunter គឺបានធ្វើឲ្យមហាជនជាច្រើនរមជួលចិត្តជាខ្លាំងនៅទឹកចិត្តរបស់ឪពុករបស់គេដោយសារតែបានរកឃើញគឺកូនស្រីរបស់លោកកំពុងតែជាប់នៅក្នុងគំនោអាគារដោយសារអរករណីគ្រោះមួជដៃនៅក្នុងអំឡុងពេលកើតហេតុនិងកំពុងតែត្រូវបានគេលួចហើយត្រូវបាន ការឌួលសំណងអាកាដោយសារតែគ្រូរំជួយដៃនេះគឺធ្វើឲ្យបែកបាក់ស្ថិតនៅលើក្រែតទៅហើយដូចឡែកគឺមានតែដៃចេញមកក្រៅតែប៉ុណ្ណោះហើយស្រែកហៅឲ្យគេជួយចំពោះកូនជាទីស្រឡាញ់របស់គាត់ដោយចំណោបរមៀននេះមានប្រណង់ដើម្បីទៅទូបាននូវពលរមៀនថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹងឡាយ